សួស្តីមិត្តភក្តិទាំងអស់គ្នានឹងហើយឥឡូវខ្ញុំនឹងបង្ហាញការប្រើ Romantic Color នៅលើ Photoshop CC ដែល like មួយទៀតគឺខ្ញុំនឹងប្រាប់អំពីការប្រើធ្វើពន្លឺ highlight នៅលើស្បែកអូខេអញ្ចឹងយើងធ្វើទាំងអស់គ្នាមកទៅគឺដំបូងឡើយខ្ញុំមានរូបមនុស្សស្រីម្នាក់បន្ទាប់មកខ្ញុំ copy រូបហ្នឹងឲ្យបាន2បន្ថែមពីលើហ្នឹងទៀតដែល like ខ្ញុំបិទរូបពីលើមួយចោលនៅសល់រូបកណ្ដាលខ្ញុំជ្រើសយក screen ដែលរូបហ្នឹងវាកាន់តែភ្លឺបន្ទាប់មកខ្ញុំdouble click នៅលើ layer ហ្នឹងយើង double click ហើយយើងបាន layer style មកផ្ទាំងយើងចុចមកខាងក្រោមនេះវាដាក់ blend ហើយយើងអស់វាមកខាងគៀនមកយើងនឹងឃើញសាក់ដោនៅលើខ្លួនមនុស្សស្រីហ្នឹងវាកាន់តែដក់កាន់តែខ្លាំងបន្ទាប់មកយើងចុច R ហើយយើង click ទៅលើរូបដៅហ្នឹងមកហើយយើងអស់វាមកវិញអញ្ចឹងវានឹងដូចជា filter មួយហើយវាកុំឲ្យវាលីពេកងាត់ពេកបន្ទាប់មកខ្ញុំចុច OK ហើយខ្ញុំចុចមកលើប៊ូតុងឡើយនេះ mask ចុច mask ហើយយើងចូលមកលើ image យើងអស់មកក្រោមមកយើងដាក់ apply image ហើយយើង clickហើយយើងចុច OK បន្តទៀតមកយើងបានពន្លឺកាន់តែភ្លឺបន្ទាប់មកខាងលើខ្ញុំបើកផ្នែកមកវិញខ្ញុំដាក់វា multiply អញ្ចឹងពួកនោះវាកាន់តែងងឹតជាងមុនបន្ទាប់មកខ្ញុំ double click លើវាយើងបាន layer style មកមួយទៀតហើយយើងមានដំបូងខ្ញុំចុចនៅខាងឆ្វេងឥឡូវយើងមកខាងស្ដាំយើងអស់វាមកយើងឃើញhighlight នៅលើស្បែកអញ្ចឹងយើងអស់វាមកយើងជ្រើតិចមក highlight នោះវាកាន់តែច្រើនបន្ទាប់មកយើងចុច R ហើយ click ទៅលើវាមកយើងដកវាខ្លះអូខេយើងបាន highlight នៅលើស្បែកយើងបានបលើនឹងហើយវាមានសដោមានអីនៅលើស្បែកបន្ទាប់មកយើងអូខេអូខេហើយយើង click នៅខាងបន្ទាប់ខាងក្រោម maskហើយយើងចុច apply image មកយើងបាន highlight នៅលើស្បែកបន្តិចបន្ទាប់មកយើងចុចស៊ីចុចលើ layer ក្រោមមកម៉ៅស្ដាំយើងយកពាក្យគ្រប់ from layer ហើយ okay បន្ទាប់មកយើងមានពន្លឺនៅលើរូបថតហើយកាន់តែភ្លឺជាងមុនបន្ទាប់មកយើង click នៅលើប៊ូតុង mask នេះវា add layer mask នេះយើងចុចមក image apply image អូខេបន្ទាប់មកយើងមកបិទក្របរបស់យើងតើយើងបានអីក្នុងការធ្វើបានតិចមិញអូខេតំបងនេះរូបប៉ុណ្ណេះហើយយើងបើកមកវិញមកវាភ្លឺកាន់តែខ្លាំងវាមានពន្លឺនៅក្នុងរូបថត
បន្ទាប់មកយើងចាប់ផ្ដើមចូលអឺ romantic color ដែលយើងចូលមកខាងក្រោមនេះមកវាមានប៊ូតុងហ្នឹងគឺអឺ layer style ហ្នឹងខាងក្រោមនេះមកកណ្ដោតែយើងចុចលើប៊ូតុងស្រួចប៊ូតុងមូលនេះមកយើងយក gradient map យើងបាន gradient map ហ្នឹងហើយយើងคลิกលើ color ហ្នឹងមកយើងដូរវាទៅជាពណ៌យើងឈាមជ្រូករៀងកម្មៅបន្តិចអាហ្នឹងសាដូពណ៌ហ្នឹងយើង focus ទៅលើសាដូបន្ទាប់មកយើងคลิกនៅលើនេះយើងដាក់វាពណ៌ពណ៌ឲ្យដែលយើងគាត់ថាស្បែកមនុស្សស្អាតសម្រាប់លើស្បែកមនុស្សយើងយកវាទឹកក្រូចតិចអូខេខ្ញុំគាត់ថាវាយើងស្អាតហើយតោះខ្ញុំអូខេខ្ញុំអូខេខ្ញុំខ្វាយចោលនៅខាងលើនេះវាដាក់ normal ចុះយើងដូរវាមកដាក់ hue អូខេឥឡូវយើងបាន color បែបនេះហើយគឺគេហៅថា romantic color បន្ទាប់មកយើងអឺម៉ាស់កន្លែងបបោមាត់របស់គាត់ដូចសារវាយើងស្លេកយើងម៉ាស់គាត់យើងចិត្តប្រាស់មកយើងដូរ color នេះមកដាក់ពណ៌ខ្មៅហើយយើងធ្វើការម៉ាស់យើងសុំវាមកចិត្តមកដូចសាររូបវាតូចវាបែកអញ្ចឹងយើងម៉ាស់ឲ្យចេញបបោមាត់ពណ៌ស៊ីចម្ពុះរបស់គាត់ហ្នឹងមកដូចសារខ្ញុំអត់មាន model ខ្ញុំយករូបគេមកធ្វើទៅយើងមកដោយមានការផ្ចិតផ្ចង់តិចមកអូខេតំណងហើយយើងបាច់ទៅវិញដល់តាន់ទៅស្អាតទេមាននៅយើងជាប់ស្នាមឡើយវាសារក្នុងវាទូចអូខេ ហ្នឹងដែរ បន្ទាប់មកយើងចូលមកកន្លែងហ្នឹងប៊ូតុងក្រោមមានដែរយើងយកពាក្យ color blend color blend ហើយយើងដូរវាស្លេតិចមកហើយទាញវាលោនេះមកខាងនេះតិចមកហើយយើងចុចកន្លែងហ្នឹងទៀតនិយាយរួមទៅកន្លែងហ្នឹងគឺបណ្ដុំនៃ color មកខ្ញុំយក color lookup តែ color lookup នេះគឺជា filter មួយដែលយើងដូចជា 3D look file ដូចជានៅក្នុង Premiere អីដែរអឺវាជា color free ពីរបស់ program មកគេមកខ្ញុំយក Kodak 5218ព្រលឺនោះវាយើងអឺ filter មួយហ្នឹងវាយើងភ្លឺខ្លាំងគឺយើងអាចសាប្រើវាអូខេខ្ញុំយកវា 40%
តមកខ្ញុំចុចលើនឹងទៀតខ្ញុំយក photo filter photo filter នេះគឺដាក់ទៅវា affect នៅលើរូបថតនោះទាំងអស់ហ្នឹងពីរួមខ្ញុំអាចប្រើវានៅលើនៅពេលដែលខ្ញុំ design poster វាជួយ color ស្បែកជួយ color អីជាមួយច្រើនខ្ញុំចុចចាត់វាអូខេខ្ញុំបាន color បែបនេះខ្ញុំមនុស្សពណ៌ខ្លួនលើមនុស្សនោះវាវាពណ៌យ៉ាងលឿងតិចពណ៌ស្បែកស្អីគេច្រើនលឿងអូខេប៉ុណ្ណឹងមកខ្ញុំចូលទៅកន្លែងហ្នឹងទៀតខ្ញុំយក source and saturation ខ្ញុំនិយាយអង់គ្លេសទៅច្បាស់ដែរខ្មែរក៏អត់សូវច្បាស់ដែរអីទៀងកលើនៃរួមយើងដូរកលើបានតឡើងវាឲ្យភ្លឺឡើងវិញតាមចិត្តយើងដូចថាការស្រឡាញ់ការចូលចិត្តរបស់មនុស្សម្នាក់ម្នាក់វាអត់ដូចគ្នាអញ្ចឹងខ្ញុំធ្វើអីតាមឥឡូវខ្ញុំធ្វើតាមការខ្ញុំស្រឡាញ់អ្នកខ្លះក៏ថាលឿងពេកក្រហមពេកប៉ុន្តែអានឹងការស្រឡាញ់របស់គេខ្ញុំអត់ដឹងដែរព្រោះពេលខ្លះគាត់ style របស់គាត់ចឹងពេលខ្លះ style របស់ខ្ញុំចឹងគេខ្ញុំបានប៉ុណ្្នឹងហើយខ្ញុំចូលទៅកន្លែងហ្នឹងទៀតចូលទៅកន្លែងហ្នឹងដែរខ្ញុំយក solid colorSolid color នេះ pattern គឺជាសម្រាប់ខ្ញុំដាក់ចិត្តបញ្ចប់ការងាររបស់ខ្ញុំគឺខ្ញុំប្រើ color ហ្នឹងមកខ្ញុំយក lighten យកបានដូចជាដក contrast ចឹង color មួយហ្នឹងដូចជាដក contrast នៅលើរូបថតចឹងโอเคបានប៉ុណ្្នឹងហើយខ្ញុំ final ហូបនេះគឺជារបៀប final រូបរបស់ខ្ញុំខ្ញុំភាគច្រើនខ្ញុំធ្វើតែអញ្ចឹងOkay, thank you for watching.